ព័ត៌មានអន្តរជាតិចំណងនៅក្នុងវគ្គនេះគឺចាប់ដើមចេញពីប្រទេសម៉ាឡេស៊ីគឺមានគ្រោះថ្នាក់ចរាចរណ៍តាមដងផ្លូវនៅលើភ្នំមួយនៅក្នុងប្រទេសម៉ាឡេស៊ីបានធ្វើឲ្យមនុស្សចំនួន 35នាក់បានបាត់បង់ជីវិតមនុស្សចំនួន 35នាក់បានស្លាប់នៅក្នុងពេលយន្តរថយន្តដឹកអ្នកដំណើរមួយគ្រឿងបានបើកបរតាមដងផ្លូវចុះពីជើងភ្នំនៅតំបន់អូសៀនជាតហ្គែនធិនហាយឡាញបានរអិលធ្លាក់ទៅក្នុងជ្រោះភ្នំកាលពីថ្ងៃពុធ
រថយន្តដឹកអ្នកដំណើរមានផ្ទុកមនុស្សចំនួន15នាក់ស្ថិតនៅក្នុងសភាពធ្ងន់ធ្ងរ ហើយនៅក្នុងចំណោមអ្នកបាត់បង់ជីវិតក៏មានក្រុមទេសចរបរទេសមួយចំនួនផងដែរ